អូអូនបងចង់សុំមុនអញទៅរៀនឡាន ទៅរៀនឡាន អឺឃើញគេតម្លាក់ឡានពីអាមេរិកពីអីមកគាត់ថាពុនថោកថោកហ៎ អីហើយទៅរៀនតែបងឯងចេះដែរ អីទៅរៀនទៅចេះចេះហើយបើកក្រាស់ឡានហ្មង បើកក្រាស់ឡាន អឺ អូទៅរៀនទៅបងល្អតា អឺចង់មកទៅណា អឺ អឺ គុណជាងណាបានណាតែម្នាក់ឯងហត់ហត់គុណជាងនឹងបញ្ឈប់អស់ទៀតហឹមបានគុណជាមួយល្អមិននេះ អូចូលក្រាស់ឡានធំហ៎សុំគេរៀនហ្នឹងហ្មងណាទៅដល់កង់ហ៎អឺទេទៅទេទៅពុនសិនហៅឡូ អាឡូបង អូនបងចេះដោះកង់ហ៎ស្អែកបើកក្រាស់ហ្មងអូន អឺហើយបងចាអូចេះលឿនម៉េះអឺអត់អីទេបងបងមកផ្ទះមកភាសាគ្នាសិនមក ទៅផ្ទះសិនណាអឺអឺអឺទៅផ្ទះភាសានេះសិនស្អែកបើកក្រាស់ឡានហ្មងចេះដោះកង់ទេអូនពូពូពូ ទុំកុំណា ខ្ញុំចេះដោះកង់ហើយឥឡូវខ្ញុំប្រាប់អូនខ្ញុំស្អែកបើកក្រាស់ឡានហ្មង ជុំមកសំថ្ងៃចេះដល់កង់មកđấy បាទចេះហឹចេះខ្ញុំដល់ឥឡូវខ្ញុំទៅទៅទៅផ្ទះប្រាប់អូនខ្ញុំហើយហើយ ល្អទៅអូនល្អទៅ ស្អែកបើកក្រាស់ឡានហ្មង អូល្អអូនល្អ ហ្នឹងហើយពូនេះខ្ញុំខ្ញុំຕົកកង់នេះហើយខ្ញុំទៅប្រាប់អូនខ្ញុំហីខ្ញុំសុំពូរៀនមួយថ្ងៃចេះហ្មង គុណជាងបងរំរៀនរាប់ឆ្នាំមកមកចេះអូនឯងមកមួយថ្ងៃភ្លាមចេះភ្លាម ឥឡូវខ្ញុំទៅប្រាប់ពុនខ្ញុំមកហើយរៀបចំបើកក្រាស់ឡានស្អែកហ្ម អូ ង ល្អល្អល្អ បាទទៅពូទៅ ទៅអូនទៅ អូនរៀបចំលុយរៀបចំលុយបើកក្រាស់ស្អែកហ្មង ហេវាមិនដែរម៉ែណារៀនមួយថ្ងៃចេះហ៎បង អឺបងចេះដោះកង់អីទៅ ហើយចេះដោះកង់ហ្នឹងអីផ្សេងចេះទៀតអត់ ចេះគេឡានអត់មានធ្វើអីច្រើនទេដោះកង់ឲ្យចេះហី ហេវាមិនដែរចេះតែមួយមុខហ្នឹងឯងគេចេះច្រើនមុខណាបងហើយបងចេះតែប៉ុណ្្នឹងឯង ចេះដោះកង់ហ្នឹង អើយសំខាន់អត់ទិញដោះគោឲ្យត្រូវសិនមកចាំទៅរៀនឡាន ហឹមទិញដោះគោមួយអូនបងចេះដោះកង់ឲ្យបើកក្រាស់ហ្មងហើយ ហេទិញដោះគោឲ្យត្រូវសិនមកសំខាន់ជូនអូនទិញដោះគោលឿនណា អាទីយើងអត់បើកក្រាស់ទេ បើក្រាស់ស្អីរៀនតែមួយថ្ងៃចេះហីចេះដោះកង់មួយឯង ចេះដោះកង់មួយ ទៅទៅទៅទិញដោះគោសិនមកទិញដោះគោឲ្យត្រូវ អត់ទេណាអូនដោះគោចិត្តអស់ហើយមិនមិនទៅទិញដោះគោឲ្យហើយដោះគោនៅក្រួយសល់តែពាក់កណ្ដាលទេ បងកុំតាន់អះទៅទិញចាំដល់ថ្ងៃទី21 22 23 មិនវិញ ខែវិច្ឆិកាហ្នឹងណា ខែហ្នឹង នៅកោះពេជ្រក៏មានកម្មវិធី Black Friday កម្មវិធីកូនក្មេងណា អូថ្ងៃម៉ាន់21 22 23 ហ្នឹង នៅកោះពេជ្រយើងហ្នឹងឯង ហ្នឹងហើយសំខាន់មាន promotion ច្រើនណាកម្មវិធីកូនក្មេងហ្នឹងយើងទិញនេះទិញនេះគេ free នេះ free ច្រើនណាស់ណា ចឹងបានន័យថាអត់តន់ទៅទិញទេយើងហ៎ មិនតាន់ទៅទេចាំដល់ថ្ងៃហ្នឹងហ្មងទៅចាំទិញចិត្តដល់ហើយណា តិចតិចអស់នៅសល់ពាក់កណ្ដាលទេណា អីបងបើចិត្តដល់ថ្ងៃដែរហ្នឹងយើងគៀកថ្ងៃបងមើលមកសល់ប្រហែលថ្ងៃទៀតហ្នឹងដល់លើហើយ អឺតោះឥឡូវអត់អីទេអាចទប់បានដោះគោនៅក្រួយ អឺទៅទៅ តោះឥឡូវបងឆុងឲ្យកូនហ្នឹងណា ហ្នឹងហើយ ចឹងចាំដល់ថ្ងៃហ្នឹងទិញហ្មង promotion ណា អឺ អឺចឹងក៏បានដែរឆ្លាតឆ្លាត